បាទសួស្តីពុកម៉ែបងប្អូនសាជាថ្មីបាទថ្ងៃនេះគឺខ្ញុំមកចែករំលែកពីការមើលនៅរង្វាន់ភេទជ្ជៈប៊ូត្រង់ដែលវាត្រូវ130លានណាស្ត្រីអាសឡំអាសេដ្ឋីវ័យក្មេងណាបងប្អូនបាទអញ្ចឹងថ្ងៃនេះគឺដូរមកប៊ូត្រង់ហើយបាទដោយសារអ៊ំប្រុសគាត់ទិញឲ្យទេតាមពិតខ្ញុំដាក់តាដល់ជាមួយត្រាកននេះបងប្អូនអីត្រាកនថ្ងៃមុនយក50ដុល្លារហើយបងប្អូនហើយសម្រាប់ភេទជ្ជៈអឺ work បាទយកជាមួយនំនំសំហើយឯងនឹងស្រាបៀរកម្ពុជាក៏យកនំសំហើយដែរគឺត្រូវតែវាដែរត្រូវធំរាន់ធំហ្មងឯងពុកម៉ែបងប្អូនវាត្រូវតែ100ដុល្លារ50ដុល្លារ10ដុល្លារនេះចឹងជាទូទៅគឺគ្រប់ភេសជ្ជៈមានរង្វាន់និងស្រាបៀរមានរង្វាន់ខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរចឹងបើពុកម៉ែបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតបាទអរគុណច្រើនឥឡូវកុំឲ្យខាត់ពេលយូរអញ្ចឹងរាល់ដងគឺខ្ញុំមិនដែលបានចេញនៅវីដេអូត្រាងក៏អឺប៊ូត្រង់ទេបងប្អូនតែកំប៉ុងនេះសង្ឃឹមថាត្រូវ80%ចុះបាទលើកទី1សម្រាប់ខ្ញុំធ្វើវីដេអូភេសជ្ជៈប៊ូត្រង់បាទដោយសារខ្ញុំអត់ដែលពិសាបើភេសជ្ជៈវើកៃត្រាហ្គនគឺរាល់ថ្ងៃហើយអឺត្រូវក៏ភាកច្រើនជាងខុសដែរចឹងអានេះខ្ញុំសង្ឃឹមថាត្រូវឡានមកឡាន130លាន អាតដល់មករួយ បាទនេះនេះមើលវ៉ាន់វាបងប្អូនឥឡូវកុំឲ្យខាត់ពេលយូរកោះជាមួយខ្ញុំអស់គ្នាហើយខ្ញុំថាត្រូវមិនបាច់ថាខុសទេបាទខុចមកយើងអាហ្នឹងមានកមកអត់ហ៎ កាត់ក មានកមកហ៎ មាន នេះកមកវាមាន ខុសមានអត់មាន ខុសក៏មានអត់ក៏មាននេះនេះមានកមកនេះ ហៅហៅ មានកមត្រូវហើយវ៉ាន់ធំបុកប្រហែលដុល្លារមួយកំប៉ុងបងប្អូននេះឃើញត្រូវបងប្អូនតែនេះស្រួលមើលមកកំប៉ុងគេសគេវែងឆ្ដួលមានអីនេះទេណាអរគុណសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងជួបគ្នានៅវីដេអូក្រោយ បាយអឺមី ឥឡូវដាច់បាយនេះមេអើយដាច់បាយហ៎ដោយសារអត់មានហាងបាយនៅចិត្តយើងទៅជាមួយនឹងភេសជ្ជៈវិញហើយដាក់បងដាក់ខ្ញុំវើមួយមេបានរ៉ាតែចប់ធ្វើឡានធ្វើឡានហើយបានរកបាយទឹកខ្ញុំកោះយករង្វាន់ធំមួយសិនតាមខេតផងឥឡូវនេះគឺត្រូវហើយពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងតែយើងមកដាក់ភេសជ្ជៈនៅតកែវនេះអូលុយលើកោកបងប្អូនអើយ1ដុល្លារបងប្អូននេះលុយលើកោកបងប្អូនត្រូវបាត់ហើយបងប្អូនអើយនេះនេះមួយចូលកាត1រៀលណាពិតពិតភេសជ្ជៈវើហ្នឹងហើយអញ្ចឹងមិនថាភេសជ្ជៈវើទេពុកម៉ែបងប្អូនគឺគ្រប់ភេសជ្ជៈមែនបងនិងស្រាបៀរមែនបងខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ហ្នឹងហើយបើពុកម៉ែបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងអរគុណជួបគ្នានៅវីដេអូក្រោយបាយ។